ជំន ्रिय សួរពេលវេលាដែលនិយមតាមដានស្តាប់រមាញឆានែលសំសេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជំនាត់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតារាជំន ्रिय ពេជ្រសុភាទំលីអតីតកាលចូចចត់ជាក្មេងទទួលការអប់រំតិចបើទាំងទឹកភ្នែកនិងសោកស្ដាយបើប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាននិយាយអំពីតារាជំន ्रिय ល្បីស្រីមួយរូបបើដែលជាតារាជំន ्रिय ចាស់បូសាគឺនារីពេជ្រសុភាបាននេះរៀបរាប់ពីរឿងអតីតកាលរបស់ បានទាំងទឹកភ្នែកបាទបន្ទော်ពីអះអាងថាបាទខ្លួននឹងរៀនសូតបានទេចបាទពីព្រោះថាដោយសារតែកជីវភាពបញ្ហានេះផងដែរពីសុភានិយាយបੰដាលស្រុកទឹកភ្នែកបੰដាលបាទជារឿងមួយគួរឲ្យសោកស្ដាយបាទនិយាយអំពីអតីតកាលរបស់ខ្លួនបាទដែលធ្លាប់កើតឡើងនាពេលកន្លងទៅ បាទដូចនេះកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like រីកចិត្តនីភ្នំពេញកាលពីម្សិលមិញនេះតារាចម្រៀងរិះសាប្រជាប្រិយភាពបានច្រានឆ្នាំអ្នកនាងពេជ្រសុភាបានបង្ហោះរូបភាពមួយសន្លឹកបង្ហាញអំពីគ្មេងថ្មីសេះសាលាបាទជាច្រានអ្នកមានទឹកមុខពោពេញទៅដោយស្នាមញញឹមនិងភាពរីករាយបាទជាខ្លាំងក្រៃលែងឈរកັນសិភិភូវនិងក្រដាសអសបាទដែលសរសេរថា អ umnoy កញ្ញាប៊ីសូភាមកសំណេមួយឃ្លានេះបានបញ្ជាក់ឲ្យឃើញថាតារាចម្រៀងស្រីរូបនេះបានធ្វើទាំងវាសតអរសទ្ធោដោយការផ្ដល់សម្ភារសិក្សាណានាជួនក្មេងថ្មេងដែលកំពុងតែខ្វះខាតផងដែរសកម្មភាពល្អប្រពៃនេះបាទត្រូវបានគេដឹងតាមរយៈសំណេស្ជាប់របស់មជ្ឈបណ្ឌអូនយុំបងលួងគេបាទដោយរៀបរាប់ផ្សេងតែបាទទឹកភ្នែក ហើយប្រាប់រឿងដើមខ្លួនដែរពុំសិលទៅធ្វើបានការអប់រំច្រើនបាននឹងបាយយល់ច្បាស់អំពីអារម្មណ៍នេះដោយសំណេដូច្នេះថាបើព្រោះថាមិញមិនបានរៀនសូត្រច្រើនហើយអារម្មណ៍គួយគួយបាទចង់បានសំលៀកបំពាក់ថ្មីកាបូបថ្មីនិងសៀវភៅថ្មីបាទสมโทផងបានណាមិញមិនបានទៅផ្ទាល់បាទត្រឹមមើលតាមរូបថតមិញក៏សប្បាយចិត្តបាននៅក្នុងអារម្មណ៍ដែរ បន្តពីការរៀបរាប់ខាងលើស្របពេលដែលប្រវត្តិរបស់អ្នកនាងពេកសភាដែលមហាជនទ្លប់ដឹងនៃការតស៊ូខ្លាំងណាស់បើទើបតែລະបីនឹងជຸກជ័យខ្លាំងដោយសារថ្ងៃនេះបើក្នុងនោះក៏ទទួលបានការកោតសរសើរខ្លាំងបើផងដែរអំពីសំណាក់អ្នកលេងម ндай តំណាក់តំណងសង្គមជាពិសេសអ្នកគ្រប់គ្រងចំពោះទង្វើដែលមនុស្សគ្រប់ទិនគ្នាគួចទីបើដើរតាមផងដែរនោះ បាទដ and... ូចឆ្នាំព័ត៌មាននេះមានប៉ុណ្ណឹងដែលមកទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like Channel ខ្ញុំបាទសូមអរគុណសូមសួស្ដីលា